ជ័យមួយគ្រឿងទៀតដែរបងប្អូនអានេះពុំបរិស្ថានពុំអត់បរិស្ថានទំហំកម្រាស់មួយទឹកប្រវែង2ទឹកបងប្អូនបដោយ2ទឹកហ្នឹងហើយជោគជ័យមួយគ្រឿងទៀតហើយឲ្យបងប្អូនមើលអត់កន្លែងលោកបងប្អូនចង់កំងទិញម៉ាស៊ីនពីកន្លែងខ្ញុំជោគជ័យឡើងមួយគ្រឿងទៀតហើយកូនខ្មែរយើងនៅស្រុកដងតុងខេត្តកពតសេវាលក់បាន25ខេត្តក្រុងហាត់អត់ហាប់ណែនស្អាតបងប្អូនណាហ្នឹងហើយកូនខ្មែរយើងផលិតអត់កូនខ្មែរយើងផលិតអត់ផ្ទាល់ផលិតម៉ាស៊ីនពុំអត់បងប្អូនអ្នកប្រម៉ូទនេះនិយាយខុសផងត្រូវផងក៏ប្រកាន់ហ្នឹងហើយដឹងថាម៉ាស៊ីនផលិតឡើងដោយស្នាដៃកូនខ្មែរយើងអត់ហាប់ណែនមានគុណភាពស្អាតដែរបងប្អូនណាហ្នឹងហើយលើកអត់មានបែកទេដល់ពេលយើងស្ងួតដែរបងប្អូនណាអត់នឹងវាយនៅអាញួរក៏អត់បែកដែរបងប្អូនមើលនេះឃើញទេហ្នឹងហើយទីតាំងផ្ទាល់នៅស្រុកដងតុងខេត្តកពតផលិតផ្ទាល់ផ្ទាល់ជួយផ្សព្វផ្សាយឲ្យកូនខ្មែរយើងបានទិញម៉ាស៊ីនរបស់កូនខ្មែរយើងប្រើប្រាស់បានគ្រប់គ្នាបានគ្រប់ខេត្តហ្នឹងបងប្អូនណាហ្នឹងហើយជួយផ្សព្វផ្សាយគ្នាដើម្បីជំរុញឲ្យបងប្អូនយើងមានការងារធ្វើទាំងអស់គ្នាណាបងប្អូនណាហ្នឹងហើយអានេះសម្ឡើងឲ្យថ្មីទៀតហើយទៅតែឡើងថ្មីថ្មី2015អា2025បងប្អូនច្រឡំមាត់និយាយលឿនពេកហ្នឹងហើយបងប្អូនចង់កំងទិញធ្វើសាឡាម៉ាស៊ីនពុំអត់ផ្សេងផ្សេងបងប្អូនកំងមកហ្នឹងហើយកន្លែងផលិតម៉ាស៊ីនផ្ទាល់ធានាថាផលិតបានពុំអត់គ្រប់ប្រភេទពុំអត់តែម្ដងបងប្អូនណាហ្នឹងហើយសកម្មភាពអត់មានកាត់តឲ្យបងប្អូនទេហ្នឹងហើយឲ្យមើលផលិតផ្ទាល់នៅពុំផ្កាមកកម្រិតទៀតនេះហើយមកកម្រិតដែរបងប្អូនណាឃើញទេហាប់ណែនលើកអត់បែកទេបងប្អូននៅសើមសើមឯណាហ្នឹងលាយប្រភេទស៊ីម៉ង់និងខ្សាច់បើស្ងួតទៅវាយអត់បែកទេបងប្អូនវាយនៅញួរបោះក៏អត់បែកដែរអរគុណច្រើនឲ្យមើលមុខឯងជាងទៅដល់ណាក៏អត់បាត់មុខដែរជាងផលិតផ្ទាល់ហ្នឹង